សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាគាំទ្រសៀមួយមកត្រៀមខ្លួនហើយឬនៅយុទ្ធនាការដើរដោយសុវត្ថិភាពចាប់ផ្ដើមនៅថ្ងៃទី24ខែវិច្ឆិកានេះហើយចូលរួមឲ្យកោះកដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍នៅកម្ពុជារបស់យើងចា៎ដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីអន្តរជាតិតទៅទៅនឹងរឿងរ៉ាវនៅក្នុងអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តចុចចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងមុនគេបងអស់ផងដែរពី Channel យើងខ្ញុំចា៎យុទ្ធនាការដ៏ពិសេសដើម្បីលើកកម្ពស់ការយល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងឆ្ពោះទៅរកការកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនៅកម្ពុជាដែលមានឈ្មោះថាដើរដោយសុវត្ថិភាពនិងចាប់ផ្ដើមប្រតិបត្តិការនៅផ្លូវការនៅព្រឹកថ្ងៃអាទិត្យទី24ខែវិច្ឆិកាឆ្នាំ2019នេះហើយតើបងប្អូនទាំងអស់គ្នាបានត្រៀមខ្លួនហើយឬនៅនៅក្នុងការចូលរួមយុទ្ធនាការដ៏ធំមួយនេះការចូលរួមអំពីសំណាក់បងប្អូនគ្រប់មជ្ឈដ្ឋានគឺពិតជាមានសារៈសំខាន់បំផុតក្នុងការលើកកម្ពស់សុវត្ថិភាពចរាចរណ៍ផ្លូវគោកនៅកម្ពុជាការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋមិនត្រឹមតែជួយឲ្យយុទ្ធនាការមួយនេះប្រព្រឹត្តទៅយ៉ាងអធិកអធមប៉ុណ្ណោះទេប៉ុន្តែវត្តមានរបស់បងប្អូនទាំងអស់គ្នាគឺជាចំណែកមួយដ៏ធំហើយនិងសំខាន់ក្នុងការផ្សព្វផ្សាយឲ្យបានទូលំទូលាយទៅកាន់ប្រជាពលរដ្ឋផ្សេងផ្សេងទៀតឲ្យបានយល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកនៅកម្ពុជារបស់យើងហើយរួមគ្នាធ្វើយ៉ាងណាកាត់បន្ថយអត្រាគ្រោះថ្នាក់ចរាចរណ៍ប្រកបដោយប្រសិទ្ធភាពខ្ពស់យុទ្ធនាការដើរដោយសុវត្ថិភាពនឹងចាប់ផ្ដើមធ្វើនៅម៉ោង7ព្រឹកដោយមានការចូលរួមពីមហាជនមកពីគ្រប់មជ្ឈដ្ឋានជួបជុំគ្នានៅបរិវេណសួនច្បារមុខវត្តបទុមវតីបន្ទាប់ពីត្រូវចេញដំណើរឆ្ពោះទៅចូលរួមកម្មវិធីវិទ្យុអន្តរជាតិរំលឹកជនរងគ្រោះថ្នាក់ចរាចរណ៍លើកទី14ក្រមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍នៅមជ្ឈដ្ឋានចា៎នៅមជ្ឈមណ្ឌលសន្តិបាតនិងពិព័រណ៍ក្រោះចាកោះពេជ្រដែលបានមានការចូលរួមប្រមាណជា300នាក់សូមជម្រាបជូនថាយុទ្ធនាការនេះដើរដោយសុវត្ថិភាពរៀបចំគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកសហការជាមួយក្រុមហ៊ុន MSA ក្នុងគោលបំណងលើកកម្ពស់ការយល់ដឹងអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកនិងបង្កើនស្មារតីឲ្យចូលរួមបានផុសផុលពីគ្រប់ភាគីពាក់ព័ន្ធនិងពីសាធារណជនពិសេសយុវជនសម្ដៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកនិងធ្វើឲ្យមានប្រសិទ្ធភាពឡើងនាពេលខាងមុខនេះចាកម្មវិធីដើរដោយសុវត្ថិភាពនេះផងដែរក៏លោកខេមរៈសិរីមន្តបានលើកឡើងម្ដងហើយថាធ្វើបានអត់ក្នុងថ្ងៃ24ខែវិច្ឆិកាឆ្នាំ2019សូមអោយស្លៀកពាក់ខោខ្មៅអាវសឬក៏សំពត់ខ្មៅអាវសទាំងអស់គ្នាណានេះក៏ជាការផ្សព្វផ្សាយរបស់លោកខេមរៈសិរីមន្តថែមទាំងលោកខេមផងដែរចាដើម្បីជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវតាក់ទងទៅនឹងអ
្តបទផ្សេងផ្សេងបន្តទៀតប្រចាំថ្ងៃសូមកុំភ្លេចណាចុចចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសម្រាប់អត្តបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា